ជំរាបសួរអ្នកទាំងអស់គ្នាជួបជាមួយខ្ញុំពូរិទ្ធទៀតហើយធ្វើការមកលេងហ្គេម Free Fire របស់យើង Channel មួយនេះលើកទី1ហើយដែលផុសវីដេអូអំពីហ្គេមសូមបងប្អូនជួយគាំទ្រ Channel ពូរិទ្ធម្នាក់មួយផងបាទឥឡូវយើងធ្វើការទៅចូលលេងវគ្គមួយស្មើតែខ្ញុំអត់ទៅចេះលេងទេខានលេងយូរហើយ ខានផុសវីដេអូយូរហើយប្រហែលអ្នកទាំងអស់គ្នាភ្លេចខ្ញុំអស់ហើយបែបកាលជំនាន់2018 19ខ្ញុំលេងហ្គេមហ្នឹងខ្លាំងណាស់ឥឡូវខានលេងយូរហើយឡើងប្រហែលឆ្នាំមកចង់មកលេងវិញហើយអ្នកទាំងអស់គ្នាមិនចាំខ្ញុំទេមិនស្គាល់ខ្ញុំទេបែបតើឥឡូវយើងត្រូវការមកបាញ់មួយស្មើតែបាញ់មិនសូវខ្លាំងទេខានលេងយូរហើយអានេះខោនពួកម៉ាក់គេឲ្យខ្ចីលេងខ្ចីអាកោនពួកម៉ាក់លេង ទៅតែហាត់ដល់លេងបាន3 4 5ថ្ងៃលេងមកប៉ុណ្ណឹងឯងទឹកដៃតាយើងទៅការទស្សនាគប់កបាច់កក់មួយបាញ់មួយអត់សូវចេះលេងទេអ្នកទាំងអស់គ្នាជួយសុំលេងជាមួយផងសូវចេះលេងទេសុំលេងជាមួយផងចាំខ្ញុំដាក់ ID ឲ្យហើយបើបងប្អូនបានឃើញវីដេអូហ្គេមនេះសូមជួយគាំទ្រខ្ញុំម្នាក់មួយផងកុំចិត្តបានទេ យើងសិតតែអ្នកលេងហ្គេមដូចគ្នាសោះហ្នឹងជួយគាំទ្រជួយចុច Subscribe ចុច Like ហើយនិង Comment ម្នាក់មួយផងជួយតម្លាក់ ID មកចាំខ្ញុំ add ទៅហើយលេងជាមួយគ្នាពេលណាដែលខ្ញុំតនេខ្ញុំលេងជាមួយគ្នាហើយខ្ញុំ record ដាក់នៅក្នុង YouTube តោះឥឡូវយើងទៅមើលកាប់បាញ់ទាំងអស់គ្នាគប់កប់បាច់ផ្សែងមួយកប់កប់បាច់កក់នេះមួយវាបាច់នោះមកបាច់នោះមកបាច់នោះមកយើងរត់ចោលរត់អូអាបាច់នោះរត់បាញ់ អូអូអូបាញ់អត់អូ8 8 8 8ដាក់មួយអូអូបែកក្បាលបាត់អូកប់ស្រីតែម្ដងដាក់ស្តាយរមួយបែជាអាប៉ែនឹងខឹងបែបចាប់ហើយចុំអាប៉ែនឹងទិញ UMP យេទិញអាកាភ្លើងណាខ្ញុំមិនចេះបាញ់ប្រូអញអាំងលេងរាល់ថ្ងៃខ្ញុំទៅតែលេងបាន4 5ថ្ងៃទៅតែរៀនលេងសុំ account ពូម៉ាក់យំលេងនេះប្រូអញកធូទឹកដែរខ្ញុំផងយ៉ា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 អូស៊ីមក30ស៊ីបាន6ទៀតមកយើងតាក់តាក់មកយកលេងតឹងចិត្តណាអូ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 ឆ្លេឆ្លាឆ្លេឆ្លាហើយអាប៉ែហ្នឹងអូរះមួយមួយអំភីទឹកដៃប៉ុណ្ណឹងកានេះទាំងអស់គ្នាបាញ់នឹងកាសូវចេះលេងទេខានលេងយូរហើយខានលេងយូរហើយមើលលេងតាំងឆ្នាំ2018 19ឥឡូវ2020ឈប់លេងឥឡូវទៅតែលេងវិញអូចាញ់អាប៉ែហ្នឹងហើយបាទជាចាញ់អាប៉ែមកវគ្គ2 1អីចាស់ស្រីម៉ងប្រូឥឡូវយើងចូល3អឺភ័ក្រទី3ហើយចូលភ័ក្រទី4ហើយចាំមើលមិនដឹងថាវគ្គនេះយើងបាន GG ដែរឬអត់ទេចានេះបាច់នឹងមួយនេះចាអូអាបាច់អត់បាច់ទេវើយបាច់ឈាមតាន់ម៉េះចេះទៅការគប់បាច់កប់បាច់តកនេះមួយនេះចាយ៉ាបាច់រត់ទៅនោះរត់ទៅនោះបែអូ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 យងាប់បោះអាប៉ែនោះទៀតវើយអាប៉ែនេះទឹកដៃមិនធម្មតាមែនប៉ែនេះទឹកដៃមិនធម្មតាមែនឡាចូល2ស្មើហើយចាំមើលអ្នកណាទទួលបានជីជីទិញភ្លើងស្អីគេនេះដឹងភ្លើងអីទេចេះតែទិញទិញអូលីស្ផាជីស្មប់ក្របបែបស្នាប់ប្រក្របតម្លាក់ ID មកអ្នកទាំងអស់គ្នាសុំលេងម្នាក់មួយផងសុំលេងជាមួយអ្នកមួយផងពេលប្រាប់ផងថាមាន setting បែបណាអឺឲ្យបាញ់ត្រូវក្បាលអញ្ចឹងណាងាប់បាក់បែរនឹងទៀតគេបាន3ប្រឯងទៅបាន2ចាប់ហើយវគ្គនេះចាប់ហើយវគ្គនេះវគ្គនេះបាច់ចាញ់គេគេ3ឯងទៅ2ហើយឡើយឃើញការគប់ក្បាច់តកនេះមួយក្បាច់ផ្សែងមួយបាក់បាញ់មកបែបាញ់មកដាក់ផប់ស៊ី30តាមពួកអស់បែដាក់វ៉វពីងពីង30ណាវើបែនេះវើស៊ីអូចេញគេបាញ់ចេញបានប្រហែលគ្រាប់មកមកមកហ្នឹងគេដាក់តែមួយគ្រាប់ងាប់ ចាប់ហ្មងឥឡូវគេបាន4វគ្គយើងបានតែ2វគ្គទេប្រហែលជាចាញ់គេបែបហឹមទឹកដៃដូចលង្កាកហ្មងទឹកដៃចាប់ហើយទឹកដៃមួយនេះអូបែទិញ AWM AWM ខ្ញុំមិនចេះលេង bro ចេះលេងចេះចុចចុចហ្នឹងយើងធ្វើការដាក់ scan មួយគេអាប៉ែហ្នឹងថ្មឹងព្រោះប៉ែហ្នឹងបោកប៉ែបោកមែនឆ្មើ bro ឯងធ្វើពីណា bro ឯង bro ឯងទិញ R AWM លេងកើបដូចខ្ញុំអញ្ចឹង bro ចាប់ហើយអូអូដាក់ស្ពុកពីរពីងមកជាប់ទៀតអូស្អប់អា skill ហ្នឹងម៉េះតណាហើយតណាហើយអូមកនេះអូកៀងអូកន្លែងនេះកៀងចាប់មកទូរស័ព្ទទូរស័ព្ទខ្ញុំមិនសូវល្អទេទាំងអស់គ្នាអាចពោតអេលេងទៅកៀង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 លេងតែខលតែកៀងកៀងបាញ់អាប៉ែត្រឹមក្របអាប៉ែដាក់ skill ទៀតអូយ skill skill នឹងទៀតអាបញ្ចូលជាមួយសិនអូអាប៉ែនឹងរត់ទៅនោះតែចាញ់គេបែបអូអាប៉ែនឹងគប់ក្របបែកតកមកចាញ់គេបាទចាប់ហើយជួយអរគុណវីដេអូនេះមានតែប៉ុណ្្នឹងទេ។